អាទិត្យនៅសាលារៀនថ្ងៃនេះប្រិញនឹងមិត្តនាំគ្នារត់លេងនៅសាលារៀននៅសាលាយើងមានទីធ្លាធំទូលាយដល់ហើយហើយសម្បូរកន្លែងរត់លេងទៀតតោះគូលេនទៅរត់លេងនៅខាងនោះជាមួយគ្នាទៅល្អល្អតតតតតថ្ងៃនេះខ្ញុំគិតបបួលអំពិលលេងអីទៅណោះអោះអ្នកឃើញហើយនេះអំពិលជិងលេងវាយបដាទៅវាយបដាសបាយខ្លាំងណាស់ណាសម្លាញ់ប៉ាត់មែនហើយវាយបដាមិនត្រឹមតែជាការកំសាន្តទេថែមទាំងបានចេះក្បាច់គុនទៀតផងល្អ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 គ្នាលេងគ្នាលេងគ្នាលេងបើអញ្ចឹងឯងប្រកួតជាមួយខ្ញុំទៅឯងបង្គោលខៀវខ្ញុំបង្គោលក្រហមចង់លេងក៏លេងទៅតែពួកឯងត្រូវប្រយ័ត្នប្រយែងផងណោះសៃវៀនរបស់សាលានៅត្រង់នោះមកទេអំពិលអញ្ចឹងពួកឯងប្រញាប់ឡើងទៅប្រកួតលើសៃវៀនភ្លាមទៅចាំខ្ញុំជួយគ្រប់ត្រូលោះកុំភ្លេចហោតែដៃឲ្យកម្លាំងចិត្តខ្ញុំផងណាតោះអំពិលឆាប់ឡើងទៅលើសៃវៀនភ្លាមទៅតតតតតតមកទេនឹងអំពិលក៏ឡើងលើសៃវៀនប្រកួតដែលមានព្រិញធ្វើជាអញ្ញាកណ្ដាលចាប់ផ្ដើមការប្រកួតចាប់ផ្ដើមនេះណែនេះណែអាយ៉ៃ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 នេះណែអាយ៉ៃអូអើយអើយអាយ៉ៃអំពិលសូសូអំពិលសូសូអំពិលសូសូមកទេអាយវាយខ្ញុំខ្លាំងខ្លាំងណាស់អាយមានចេតនាចង់ឲ្យខ្ញុំឈឺអាយចាំមើលណានេះណែនេះណែនេះណែអូអូអើយអាយ៉ៃអាយ៉ៃអូអើយអាយ៉ៃនេះណែនេះណែនេះណែអូអូអាយ៉ៃអាយ៉ៃអូអូអើយបានអើយបានអើយឈប់វាយគ្នាទៅអំពិលឯងឈប់វាយទៅតាមដែលខ្ញុំមើលទៅឯងវីនេះមិនមែនជាលក្ខណៈបដាលទេអំពិលដូចជាគុំគួនមកទេតាំងពីឆ្នាំណាមកអញ្ចឹងបដាលគេមិនមែនវាយបែបនេះទេអូអូអើយអំពិលគេចង់ធ្វើបាបខ្ញុំអើយនេះមកពីឯងតើមកពីឯងលែងខូចមុននេះឯងវាយខ្ញុំឈឺឈឺណាស់ដាក់ខ្ញុំមួយទំហឹងមួយទំហឹងឯងមានចេតនាចង់វាយខ្ញុំឲ្យរបួសអត់ទេខ្ញុំមិនបានតាំងចិត្តទេឯងកុំចេះតែនិយាយពេកធម្មតាការវាយបដាលតែងតែប៉ះពាល់លើគ្នាតិចតួចហើយបើវាយមិនឲ្យឈឺមិនគេហៅថាវាយបដាលបើឯងខ្លាចឈឺឯងលេងធ្វើអីឯងមិនបាច់មកដោះសារទេខ្ញុំមិនបានដោះសារទេតែវាជាការប៉ិតឥឡូវឯងចង់យ៉ាងម៉េចជាមួយខ្ញុំចង់យ៉ាងម៉េចជាមួយខ្ញុំប្រាប់មកហ៎បងអើយបងអើយពួកឯងឈប់បកកាយគ្នាទៀតទៅរឿងតិចតួចសោះមិនចេះអត់អោនឲ្យគ្នាមកប្រកាន់ខំគ្នាទៅកោតក្រែងពួកឯងលេងដើម្បីសុបាយមិនចង់អីត្រេះហើយពួកឯងធ្វើនេះខុសហើយលែងដើម្បីកំសាន្តសប្បាយពួកឯងមិនគួរចង់ឈ្នះចង់ចាញ់រហូតគុំគួនសងសឹកគ្នាអញ្ចឹងទេកិលាសនាំមកនៅសុខភាពកិលាសនាំមកនៅភិតរភាពទោះបីឈ្នះឬចាញ់ក៏ពួកឯងនៅតែជាមិត្តភក្តិនឹងគ្នាដែរខ្ញុំខុសហើយខ្ញុំមិនគួរណាប្រកាន់ច្រានអញ្ចឹងសោះឲ្យខ្ញុំសុំទោសណាមកទេដែលមុននេះខ្ញុំប្រកាន់ខឹងនឹងឯងហើយវាយឯងខ្លាំងខ្លាំងទៀតមិនអីទេខ្ញុំក៏សុំទោសឯងដែរឲ្យវាចប់រឿងត្រឹមនេះទៅចុះបានហើយបើពួកឯងស្រស់ស្រួលគ្នាវិញហើយចាំប្រញាប់ទៅផ្ទះវិញទៅឡោតើទៅផ្ទះវិញទៅតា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 មិនថាចាញ់ឬឈ្នះក៏នៅតែជាមិត្តល្អនឹងគ្នាកីឡានាំមកនៅសុខភាពកីឡានាំមកនៅភិតរភាពសូមរងចាំទស្សនាវគ្គបន្តព្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត